Ok,สวัสดีបងប្អូនសិស្សនិស្សិតដែលបានចូលឈ្មោះរៀនវគ្គ Computer Online ជាមួយនឹង ESP Education របស់អ្នកគ្រូណាថ្ងៃនេះអ្នកគ្រូធ្វើការបង្ហាញតាក់ទងទៅនឹងការបើកបិទកម្មវិធីក៏ដូចជារក្សាទុកនិងបើកឯកសារមកប្រើប្រាស់នៅក្នុងMicrosoft Office ទាំង3តែម្ដងគឺកម្មវិធី Word Excel PowerPoint ណាហើយនេះជាវីដេអូទី2ផងដែរអូខេតាក់ទងទៅនឹងចំណុចនេះអ្នកគ្រូចង់បង្ហាញដែរ ESP Education គឺមានវគ្គសិក្សាខ្លីដូចជាគណនេយ្យកុំព្យូទ័រភាសាអង់គ្លេសនិងគណិតវិទ្យាដែលបងប្អូនអាចធ្វើការទំនាក់ទំនងរៀនផ្ទាល់ក៏ដូចជារៀនអនឡាញគឺតាមរយៈលេខទូរស័ព្ទ012 28 93 និង63ឬក៏តាមរយៈ page Facebook នៃអ្នកគ្រូផ្ទាល់គឺ ESP Education អូខេតោះអញ្ចឹងយើងចូលទៅកាន់មេរៀនសំខាន់របស់យើងបន្តគឺតាក់ទងចំណុចនេះអ្នកគ្រូនឹងធ្វើការបង្ហាញតាក់ទងទៅនឹងការទាញយកឯកសារមកប្រើប្រាស់ឬក៏មកធ្វើការម្ដងទៀតតាក់ទងឯកសារដែលយើងបានរក្សាទុកអញ្ចឹងឯកសារដែលយើងបានសេវទុកក៏ដូចជារក្សាទុករួចរាល់នៅលើកដំបូងគឺអ្នកគ្រូបានបង្ហាញក្នុងវីដេអូទី1អញ្ចឹងវីដេអូទី2គឺយើងទាញឯកសារយកមកប្រើប្រាស់បន្តហើយនឹងរក្សាទុកបន្តតើរក្សាទុកបន្តពីខុសពីរក្សាទុកពេលលើកដំបូងខុសគ្នាមិនដែរអញ្ចឹងចាប់ពីពេលនេះតទៅគឺយើងរក្សាឯកសារបែបបន្តនេះហើយអូខេអញ្ចឹងតោះអញ្ចឹងអ្វីដែលសំខាន់អ្នកនរគ្នាត្រូវទៅបើកកម្មវិធីណាគឺយើងទៅបើកកម្មវិធី Word Excel ណាយើងត្រូវទាញយើងត្រូវបើកកម្មវិធី Word ហើយនឹងកម្មវិធី Excel ទាំងអស់មកណាអញ្ចឹងយើងបើកយើងចុចអូខេយើងអាចប្រើ keyboard ក្តារចុចយើងចុចkey start ឬក៏ហៅថា key window ណារូបដូចប្អួចហ្នឹងយើងចុចមកហ្នឹងហៅ key start ឬ key window ហ្នឹងយើងចូលមកហើយយើងចុចពាក្យថា Word ណាឬក៏យើងចុចកម្មវិធីផ្ទាល់តែម្ដងណាហើយចំពោះ Excel យើងអាចចុចកន្លែងនេះក៏បានដែរណាចុចលើវាតែម្ដងក៏បានចុចតែម្ដងបានមិនបាច់ចុចច្រើនដងទេណាហើយ PowerPoint យើងអាចចុចលើវានេះតែម្ដងក៏បាន direct មិនបាច់ចុចច្រើនទេចុចតែម្ដងបានណាអ្នកគ្រូជួនកាលកុំព្យូទ័រអ្នកគ្រូគាំងអញ្ចឹងអ្នកគ្រូចុច2ដងវា load កាក់នេះឃើញទេចុច2ដងវាចេញឯកសារ2ដែរអូខេអញ្ចឹងនេះតាក់ទងទៅនឹងការបើកកម្មវិធី Word យកមកប្រើប្រាស់ទាញយកឯកសារ Word មកប្រើប្រាស់គឺយើងត្រូវចូលទី1នោះគឺយើងត្រូវចូលកន្លែង file open ណា file open ឡើងនេះ file ហើយ open ណាអូខេហើយបន្ទាប់មកទៀតទៅយើងស្វែងរកអូខេហើយនៅពេលដែលយើងចូលដល់វិជា file open ហើយយើងចូលទៅដល់ការស្វែងរកតារាយតែយើងទុកនៅក្នុងតារាយណាតារាយ D ឬក៏តារាយ C ណាតារាយឬក៏នៅក្នុង desktop ណាអញ្ចឹងអ្នកគ្រូដាក់នៅក្នុងតារាយ D អ្នកគ្រូនឹងចូលទៅយកវានៅក្នុងតារាយ D ហើយបន្ទាប់ពីចូលដល់តារាយហើយយើងស្វែងរក folder តែយើងមាន save ដាក់ក្នុង folder អត់ឬក៏អត់ទេបើ save ដាក់ក្នុង folder យើងរកក្នុង folder ដែលយើងដាក់ហ្នឹងអញ្ចឹងអ្នកគ្រូដាក់នៅក្នុង folder $1 ESP Education នេះណាហើយបន្ទាប់ពីយើងចូល folder តើ folder មានឯកសារច្រើនអត់ច្បាស់ណាស់គឺមានច្រើនឯកសារអ្នកគ្រូមាន Word ផង Excel ផង PowerPoint ផង PDF ផងអញ្ចឹងយើងត្រូវជ្រើសរើសតើឯកសារមួយណាដែលយើងចង់បើកកម្មវិធីមួយណាដែលយើងចង់រកប៉ុន្តែបើយើងបើកតាមការណែនាំរបស់អ្នកគ្រូនេះគឺយើងបើកតែកម្មវិធី Word បានទេណាអូខេអញ្ចឹងយើងចូលទៅក្នុងការបើកកម្មវិធីគឺយើងស្វែងរកឈ្មោះកម្មវិធី Welcome to ESP Education Training Course មកហើយយើងចុចតែកម្មវិធី Word នោះមកបានហើយរក folder Word ណា extension Word មកហើយបន្ទាប់មកយើងចុចលើឈ្មោះ file ហ្នឹងមកណាចុចលើវាមកយើងមិនចុចអីខ្លាំងទេយើងចុចតែមួយលើវាទៅគាត់ select វាទៅចូលថាឈ្មោះហ្នឹងឲ្យវា load ទៅក្នុងកន្លែង file name ណាហើយពេលដែលយើងចុចវានឹង load នៅក្នុង file name ណា file name នេះកន្លែងនេះវានឹង load នៅកន្លែងនេះណាឈ្មោះវាឡើងហ្នឹង file name បងប្អូនអាចមើលនៅក្នុងឯកសារយើងណាអ្នកគ្រូបានដាក់ចូលក្នុង link ឲ្យហើយចាំយើងចុចក្នុង open តោះអញ្ចឹងយើងចាប់ផ្ដើម start តែម្ដងតាក់ទងកម្មវិធីអូខេអញ្ចឹងយើងចូល file ក្នុងកម្មវិធី Word យើងចូល file នេះ file ហើយចូលជា open ម្ដងទៀត file ហើយយកពី open ណា open ហើយយើងចូលរកមើលតារាយយើងទុកក្នុងតារាយណានេះតារាយនេះយើងចូលតារាយមក data ហើយបន្ទាប់មកទៀតយើងចុចកន្លែង folder យើងរកតារាយយើងរក folder យើងរក្សាទុកដាក់ folder $1 ESP Education បន្ទាប់មកវានឹងបង្ហាញតាក់ទងទៅនឹងឯកសារ document នេះកន្លែងនេះណាតាក់ទងឯកសារ document ទាំងអស់តាក់ទងនឹង file Word ណា file Word បើសិនបើយើងចង់មើលថាតើក្នុង folder នោះមានអីខ្លះយើងចុចកន្លែងហ្នឹងមកហើយយើងយកពី all file អញ្ចឹង file ប្រភេទណាក៏មានអញ្ចឹងយើងត្រូវ select file ដែលយើងចង់បើកប៉ុន្តែជាទូទៅវា auto វានឹង load ទៅរក file Word ណាអញ្ចឹងយើងចុចលើ Word ហ្នឹងមកពេលដែលយើងចុចនេះឃើញទេដំបូងវាអត់មានឈ្មោះនេះទេនេះណាឥឡូវអ្នកគ្រូឲ្យយើងចូលមើលម្ដងទៀតណាវាអត់មានឈ្មោះទេដល់យើងចុចលើវានេះចុចលើមួយទៅវានឹង load ឡើងនេះណានៅពេលដែលវា load ឈ្មោះទើបយើងអាចចុចប៊ូតុង open បានអញ្ចឹងវានឹងដំណើរការណាចំពោះកម្មវិធី Excel វិញម្ដង Excel វិញគឺយើងប្រើដូចគ្នាគឺយើងចូលនៅក្នុងគេហៅថា file open ណា file open ហើយយើងស្វែងរកតារាយដែលយើងរក្សាទុកតែយើងតារាយទុកក្នុងតារាយ C តារាយ D ឬក៏ desktop
បន្ទាប់មកយើងស្វែងរក folder ដែលយើងរក្សាទុកនៅ folder ណាយើងទៅរកប្រអត់ទេយើងទុកកន្លែងណាយើងទៅរកកន្លែងហ្នឹងមកណាហើយបន្ទាប់មកយើងស្វែងរកឯកសារឈ្មោះ file វិញឯកសារនេះឈ្មោះគេណានៅក្នុង folder ហ្នឹងបន្ទាប់មកយើងចុចលើឈ្មោះហ្នឹងណាហើយចាំយើងចុចប៊ូតុង open ពេលដែលយើងចុចឈ្មោះហ្នឹងវានឹងលេចឈ្មោះវានៅកន្លែង file name ហ្នឹងដូចគ្នាណាហើយចុច open ហ្នឹងជាការស្រេចតោះយើងចូល file open ណា open ហើយយើងយក drive D ណាអ្នកគ្រូទុក drive D ហើយយើងយក folder គឺ$1 ESP Education ចុចលើវា2ដងមកហើយបន្ទាប់មកទៀតអ្នកគ្រូ select លើឈ្មោះហ្នឹងចុចលើឈ្មោះហ្នឹងវានឹងលេចចេញកន្លែងនេះហើយខ្ញុំចុចប៊ូតុង open ឃើញទេបានអូខេហើយចំពោះ PowerPoint ដូចគ្នា PowerPoint គឺយើងអូខេច្រើនកម្មវិធីណាតាក់ទងទៅកម្មវិធី PowerPoint យើងអត់មានខុសគ្នាអីទេណាគឺយើងចូលទៅក្នុង file open ហើយណាយើងស្វែងរកទី1គឺស្វែងរកតារាយតែយើងដាក់វានៅតារាយមួយណាបន្ទាប់មកឈ្មោះរបស់វាសំទោសគឺយើងរក folder ដែលយើងរក្សាទុកគឺក្នុង$1 ESP Education បន្ទាប់មកទៀតយើងរក file វាឈ្មោះគេ Welcome to ESP Education Training Course បន្ទាប់មកចាំយើងចុចលើឈ្មោះហ្នឹងឲ្យវាលេចឡើងនៅក្នុងកន្លែង file name Welcome to ESP Education Training Course ទើបយើងចុចប៊ូតុង open បាននេះកន្លែងនេះណាអូខេអញ្ចឹងតោះយើងចូលទៅអនុវត្តតែម្ដងគឺយើងចូល file ហើយយើងចូលពី open ហើយយើងយក drive D data ហ្នឹងមកហើយយក$1 ESP Education ហ្នឹងមក folder ហ្នឹងមកហើយយើងចុចនេះឃើញកន្លែងនេះ file name អត់មានឈ្មោះយើងចុចលើវាមួយមកវានឹង load ឈ្មោះហើយយើងចុចប៊ូតុង open អញ្ចឹងជាការស្រេចអញ្ចឹងបន្ទាប់មកទៀតអ្នកនរគ្នាចូលទៅ update កែឯកសារឥឡូវអ្នកគ្រូកែឯកសារ Word ណាអញ្ចឹងឲ្យតាក់ទងចំណុចកន្លែងនេះគឺយើងបញ្ចប់ហើយតាក់ទងការបើកកម្មវិធីមកប្រើអញ្ចឹងយើងចូលទៅដល់ការកែឧទាហរណ៍យើងទាញរូបភាពមកដាក់ណាអ្នកគ្រូទាញរូបភាពមួយមកដាក់នៅក្នុងនេះយកមកដាក់តែម្ដងគឺអ្នកគ្រូដាក់ logo នេះមកដាក់ logo ហើយណាបន្ទាប់មកអ្នកគ្រូចង់ save វាទុកចង់រក្សាទុកវាបន្តណាបន្តដើម្បីឲ្យឯកសារនឹងជាប់ប៉ុន្តែយើងមិនអាច save as ទេបើ save as យើងនឹងបង្កើត folder ថ្មីរហូតណាវាពេញកុំព្យូទ័រទាំងអស់អញ្ចឹងយើងគេណែនាំឲ្យយើងចុចនេះគឺចុចបញ្ជានេះគឺយើងប្រើយើងចុចប៊ូតុង save នៅក្នុងកម្មវិធីនីមួយៗមកណាប៊ូតុង save កន្លែងនេះណានេះប៊ូតុង save ណាយើងចុចតែកន្លែងហ្នឹងមកអូខេអញ្ចឹងអ្នកគ្រូចុច save ណាឧទាហរណ៍អ្នកគ្រូចុច save មកណាហើយអ្នកគ្រូបិទ close វាមកណាហើយដល់ពេល Excel ដូចគ្នាឧទាហរណ៍អ្នកគ្រូបន្ថែមរូបភាពណាអ្នកគ្រូទាញរូបភាពមកដាក់គឺអ្នកគ្រូទាញរូបភាពនោះមកដាក់មកអូខេទាញរូបភាពនោះមកដាក់ហើយអ្នកគ្រូ save ទុកអូខេអ្នកគ្រូ save ណាអញ្ចឹងអ្នកគ្រូsave វាមកណាគឺយើងចុចបញ្ជានេះកន្លែងប៊ូតុង save មកយើងចុចប៊ូតុង save នោះពីរដងមកហើយយើងបិទវាមកជាការស្រេចណាហើយចូលដល់ PowerPoint ដូចគ្នាទីហោះអ្នកគ្រូវាយដាក់រូបភាពចង់បានរូបភាពយកមកដាក់ដែរណាអ្នកគ្រូចុចមកគឺអ្នកគ្រូដាក់រូបភាពនឹងមកដាក់ចូលមកអូខេមកទីហោះអ្នកគ្រូដាក់រូបភាពនឹងប៉ុណ្នេះមកណាបន្ទាប់មកអ្នកគ្រូរៀបចំហើយអ្នកគ្រូ save គឺអ្នកគ្រូចុចកន្លែងនេះណាចុចលើវាទៅពីរដងមកហើយយើងបិទទៅជាការស្រេចអញ្ចឹងវា save ជាប់ហើយណាហើយបើសិនបើទីហោះយើងអត់ទាន់វាយឯកសារទីហោះវាយហើយយើងអត់ទាន់បាន save យើងចង់ច្រឡំបិទអញ្ចឹងវានឹងសួរយើងថា save អត់អញ្ចឹងយើងចុចទៅប៊ូតុង save ក៏បានដែរហ្នឹងវិធីចុងក្រោយហ្នឹងវិធីមួយទៀតណាប៉ុន្តែប្រយ័ត្នភ្លេចចុចប៊ូតុង save ណាអូខេអញ្ចឹងតោះយើងបញ្ចប់មេរៀននៅក្នុងចំណុចនេះហើយក៏អរគុណចំពោះការយកចិត្តទុកដាក់ស្ដាប់តាំងពីដើមដល់ចប់តាក់ទងវីដេអូនេះហើយកុំភ្លេចណាមើលមេរៀនឲ្យបានច្បាស់លាស់ព្រោះអីវាសំខាន់ណាបើសិនបងប្អូនធ្វើកិច្ចការប្រឡងអីអត់បាន save ដាច់ភ្លើងដាច់អីទៅវាអាចមានបញ្ហាអញ្ចឹងយើងប្រញាប់ save as ហើយបន្ទាប់មកពេលដែលយើងធ្វើអាសា save ណាចុចប៊ូតុង save ហ្នឹងទៅកុំឲ្យមានបញ្ហានៅពេលទៅរៀននៅសាកលវិទ្យាល័យរៀនអីកុំព្យូទ័រវាអាចដាច់ភ្លើងឬកុំព្យូទ័រ alert អីចឹងទៅយើងបាន save ទុកអញ្ចឹងនៅពេលដែលគ្រូឆែកឯកសារអញ្ចឹងទៅយើងអាចប្រឡងជាប់ហើយប្រសិនបើមិនអញ្ចឹងទេយើងអាចប្រឡងធ្លាក់ណាអូខេជូនពរសំណាងល្អអ្នកគ្រូគិតថាសិស្សដែលរៀនអ្នកគ្រូប្រកាសជាប្រឡងជោគជ័យហើយទោះបីមិនជោគជ័យព្រោះអីកុំព្យូទ័រគ្រូកុំព្យូទ័រអាចរៀនដល់តាក់ទងទ្រឹស្ដី hardware មួយចំនួនអញ្ចឹងអ្នកគ្រូអត់បានបង្ហាញទេព្រោះយើងរៀនតាក់ទងទៅនឹង software ការគ្រប់គ្រង Word Excel PowerPoint ទេណាអញ្ចឹងអ្វីដែលអ្នកគ្រូប្រាប់យើងអាចយកទៅគ្រប់គ្រងរៀបចំ assignment បានត្រឹមត្រូវហើយអរគុណចំពោះការគាំទ្រសេវាអប់រំ ESP Education កុំភ្លេចជួយចុច Subscribe Channel ESP Education តាមរយៈ app YouTube ក៏ដូចជា Live Facebook Page ផងដែរដើម្បីទទួលបានព័ត៌មានតាក់ទងវីដេអូមេរៀនផ្សេងៗល្អៗណាអូខេអញ្ចឹងបាយបាយជួបគ្នានៅវីដេអូបន្តទៀតបាយបាយសំណាងល្អ